Tarigua គឺជាម្សៅលាបខ្លួនទីរក់និងកូម៉ាពីក្រសួងសុខាភិបាលនៅត្រឹមម៉ោង5រសៀលនេះតែម្ដងគឺករណីកូវីដដែលឆ្លងនោះគឺមានចំនួនតែ12ករណីទេអស់លោកស្រីគឺទី1នៅឯក្រុងព្រះសេនុគឺមាន1ករណីលើជនជាតិចិនហើយបានជាសះស្បើយនឹងត្រឡប់ទៅស្រុកចិនវិទ្យភូមិនិវត្តន៍រួចហើយទី2គឺនៅឯសៀមរាប1ករណីគឺជនជាតិខ្មែរកំពុងតែសម្រាប់ព្យាបាលទី3គឺនៅកំពង់ចាមដែលមាន3ករណីគឺជនជាតិអង់គ្លេសទាំង3នាក់កំពុងតែព្យាបាលនៅឯភ្នំពេញគឺមាន5ករណីគឺជនជាតិកាណាដាម្នាក់បែលហ្សិកម្នាក់បារាំង2នាក់ហើយនិងបរិសខ្មែរម្នាក់ផងដែរដែលកំពុងតែព្យាបាលហើយនៅឯខេត្តព្រះវិហារគឺមាន2ករណីគឺបរិសខ្មែរអ៊ីស្លាមទាំង2នាក់តែម្ដងចំពោះការផ្ទុះព័ត៌មានចែកផ្សាយបន្តថាមានរហូតដល់40នាក់ទៀតហើយសម្រាប់ខ្មែរអ៊ីស្លាមដែលបានចូលរួមនៅក្នុងវិហារសាសនានៅឥណ្ឌូនេស៊ីនោះហើយត្រឡប់មកវិញឥឡូវនេះគឺថាកំពុងតែបន្តរីកសាយភាយនៅតំបន់ព្រែកប្រាច្បារអំពៅ TNM មិនមានការទទួលខុសត្រូវក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតនេះទេហើយ TNM រក្សាក្នុងលក្ខណៈណាដែលក្រសួងសុខាភិបាលចេញរបាយការណ៍ជាផ្លូវការនោះធានអឹមនឹងធ្វើការផ្សាយជូននូវព័ត៌មានពិតទាំងអស់ជម្រាបជូនដល់ប្រិមិត្តទូរទស្សនិកជនជាបន្តទៀតបាទអរលោកលោកស្រីអ្នកនាងកញ្ញាដែលសារពេលវេលាមានកំណត់យើងខ្ញុំទាំងពីរនាក់សូមលំអាយរំលំអានកាយនិងជម្រាបលាមុននឹងជម្រាបលាសូមអរគុណដល់ក្រុមហ៊ុនដែលបានឧបត្ថម្ភជាពិសេសគឺក្រុមហ៊ុន TKM Govery បាទដែលជាផលិតផលមកពីប្រទេសកូរ៉េសុទ្ធ 100% បាទមានលេខការពារកម្ដៅមាននិយាយទៅគ្រឿង cosmetic តែម្ដងបាទសម្រាប់នារីបរោះនារីក៏បានដែរបាទហើយម្យ៉ាងទៀតក៏សូមអរគុណដល់ Imbus បាទសល់ដែលជាផលិតផលរបស់ក្រុមហ៊ុន Ajang Pharma បាទ Ajang Pharma Cambodia បាទ